អ្នកបងប្អូននរគ្នាបងប្អូនធ្លាប់លឺគេនិយាយថាការចំទានឹងធ្វើឲ្យដាក់រិស័យហើយអ្នកខ្លះទៀតនិយាយដល់ថ្នាក់ថាសាប់ទាជាសัตว์ចង្រៃបើសិនដល់សាប់ទាហើតុំលើតំបូលផ្ទះរបស់នៅណាគេម្នាក់នឹងគេត្រូវតែធ្វើពិធីបួងសួងបន់ស្រន់មុនប្រសងមកសួតមុនអ៊ីចឹងទៅទៅអាចរួចផុតពីចង្រៃអឺតើបងប្អូនយល់យ៉ាងម៉េចដែរចំពោះខ្ញុំវិញ សម្រាប់ខ្ញុំខ្ញុំអត់ជឿទៅលើរឿងទាំងអស់ហ្នឹងទេមូលហេតុដូចស្អតែអឺតាពុតសัตว์ទាំងអស់វាមិនជាសัตว์ច្រៃទេហើយបើធួជាវាហើតាណាក៏វាអត់មានអីទៅជាច្រៃដែរពេលដែលខ្ញុំនិយាយបែបហ្នឹងទៅបងប្អូនមួយចំនួនគាត់ប្រកបជានិយាយតាមអឺមិនបានអត់ជឿចាស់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 គាត់និយាយគាត់ដំណាលតតៗគ្នាមកតាំងពីណាពីណីសម្រាប់ខ្ញុំខ្ញុំនិយាយបែបនេះវិញបងប្អូនតើ បងប្អូនជឿចាស់ចាស់ហ្នឹងចាស់ចាស់ដែលបងប្អូនជឿហ្នឹងគាត់ជាមនុស្សចាស់ប្រភេទណាមនុស្សចាស់ដែលមានតាំងពេលតាណេនិយាយរឿងអត្តវិញ្ញាណអញ្ចឹងៗខ្ញុំមើលតាមជាស្ដាយនៅក្នុងភូមិច្រើនតើចាស់ចាស់ដែលស្គតមិនសើបានធ្វើអីទេមួយទៀតចាស់ចាស់ដែលគាត់ចាំតថាចាំតទីអលបើថាដូចគេច្នမ်းនិយាយថាអ្នកចាស់នេះចាស់ក្តាមឃ្លោកបងប្អូនអ្នកដែលចាស់តំបងហ្នឹងចាស់ចាស់ចាស់ ចាញ់អស់លុយអស់លុយអង្គុយទាយម្ដងដល់ពេលទាយទៅថាអញ្ចេះឃើញអញថាអីថាធ្វើទៅខូចធ្វើទៅខាតដល់ដាក់ទៅខុសវាយ៉ាងទៅអាហ្នឹងគេហៅថាអស់លុយអង្គុយទាយបងបួនចាស់ចាស់មួយចំនួនគាត់បងបួនកុំទៅជឿគាត់ពេកមិនថាយើងមិនឲ្យជឿមនុស្សចាស់ទេប៉ុន្តែមិនចាស់ចាស់តងអស់យើងសឹកទៅត្រូវជឿតែបងបួនពួរមនុស្សចាស់ខ្លះគាត់អត់មានបົດពិសោធន៍ក្នុងជីវិតអីណាស់ណាទេបើណេះថា class គាត់គាត់បានឆ្លងកាត់អីដែលជាការអប់រំទេបងប្អូនជឿត្រូវមើលផងថាកម្រិតនៃការអប់រំរបស់គាត់កម្រិតណាស់ហើយមួយទៀតតែគាត់ជាមនុស្សប្រភេទណាដូចបងប្អូនចំណាំត្រូវបានចាស់ចាស់ប្រឡាយខ្មោចអញ្ចឹងបងប្អូនមើលមើលថាចាស់ដែលគាត់ប្រឡាយខ្មោចយើងហ្នឹងកម្រិតនៃការអប់រំរបស់គាត់កម្រិតណាស់ហើយមិនមិនសិទ្ធតែមនុស្សចាស់ទាំងអស់យល់ស្ទើរតែត្រូវជឿឯងបងប្អូនពូមានក្នុងអតីតកាលក៏ដូចគ្នាដែរមនុស្សចាស់ដែលគាត់មានចំណេះដឹងគាត់ខ្លាហាណីនោះភីចរានស្លាប់នៅក្នុងសង្គ្រាមមក មនុស្សចាស់ដែលគាត់មានពេទនេគាត់បកកើតរឿងកុហកភូតជាច្រើនដែលពាក់ព័ន្ធជាមួយនឹងអាពេជ្រចំនួននេះភេរច្រើនជាមួយមនុស្សដែលខ្លាចមុខខ្លាចក្រោយហើយមើលហៀនតោវាប្រឆាំងបាស់បោអីទេជាងហីគាត់មានឱកាសរស់ច្រើនឧទាហរណ៍ថាគាត់កំសាគាត់ពេលដែលមានបញ្ហាមានសង្គ្រាមក្រាន់ទៅលើឈ្មោះបរាំងឲ្យរត់ជួប្រេកបាត់អានឹងគាត់ຮູ້ ដល់ពេលអ្នកដែលឧទាហរណ៍ទៅគាត់ខ្លាហាគាត់ហ៊ានបាស់បោគាត់មានចំណេះដឹងគាត់ជាតិនិយមគាត់បារម្ភខ្លាចគូនចៅរបស់គាត់នឹងអត់មានអសោសាសជាតិអីសម្រាប់ប្រើប្រាស់អីចឹងគាត់ប្រឹងប្រែងប្រឆាំងបាស់បោអានឹងគាត់ស្លាប់អញ្ចឹងហើយចាស់ចាស់ដែលនៅសល់គឺជាចាស់ចាស់មួយចំនួនដែលរត់ចុះរត់ឡើងធ្វើមិនអោយទៅរស់អញ្ចឹងມັນប្រកួតទៅគាត់ផ្ដាល់ជាចំណេះដឹងបាត់ពិសោធន៍មកយើងអាចទៅទទួលយកបានទេ ច ვენ នៅពេលដែលខ្ញុំបាជដូចបងប្អូនបាជមិញជិះថានៅពេលដែលយើងចង់ជឿទៅលើរឿងអីមួយបងប្អូនមើលសិនតើតាឬនឹងគួរទទួលយកបានណត់ឬក៏គ្រាន់តែជាជំនឿអរូបិយដែលគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ឬក៏គ្រាន់តែជាការប្រឌិតទៅហើយមនុស្សខ្លះទៀតពេលដែលគាត់ឧទាហរណ៍ថាគាត់ចង់បានលុយពីណាគេម្នាក់អញ្ចឹងគាត់អាចប្រឌិតរឿងនឹងថាអូតាទីកប៉ាហោះឡើងលើតំបូលផ្ទះហើយនឹង ជួបបញ្ហាចងរាយយេនាមួយហ្អាយបងមលៀនមកឧទាហរណ៍អញ្ចឹងហើយប្រកាសឈ្មោះគាត់លើកឡើងចុះឡើងថាអូវាអញ្ចេះវាអញ្ចេះមិនបនគាត់ឲ្យឈ្មោះអញ្ចឹងឧទាហរណ៍អញ្ចឹងពេលខ្លះគាត់ខូចអានេះລະបៀបគេថាអឺមចង់ស៊ីសាច់ឆ្កែស្រ័យថាឆ្កែនឹងឈួតអីចឹងទៅឧទាហរណ៍អញ្ចឹងយើងមិនប្រកាសថាត្រូវឈ្មោះទៅងល់ទេបងប្អូនខ្ញុំឃើញមាន ថាងបិណាបិណៃមកគាត់ចំណៃនៅក្នុងភូមិញុំអីអាចថាពីមុនមកគេនិយាយរហូតហើយដូចញុំអីចឹងញុំចិ้มទីកប៉ាអ្នកខ្លះថាអូចិ้มទីកប៉ាតើមានតឡងតមានតឡងឲ្យបន្តគេឲ្យចិ้มហើយជួយញុំញុំមិនតាន់ទើបមានប្រពន្ធហោះមិនថាតឡងទេសម្រាប់ប្រពន្ធក៏មិនតាន់មានហោះ ហើយពេលខ្ញុំចំទុចពេលប៉ះជំងឺប៉ះអីចឹងមិនទាងងពេលចឹងទៀងងងពេលចឹងគេចាប់ដាំថាអីឃើញថាទៀងចំទៀកកប៉ាវាច្រៃចឹងវាសូយចឹងបងប្អូនទៅចំអីថាមិនច្រៃខ្ញុំមិនដែរឃើញមួយទៀតខ្ញុំមិនដែរគ្នាដែរនិយាយថាទៀកកប៉ាច្រៃយនឹងមានបានរីកចម្រើនអីបងឃើញតែគាត់លំបាកវេទនាគាត់សឹងថាគ្មានស្អីបងហ្នឹងចឹងឲ្យខ្ញុំទៅជួយគាត់មួយមុខកើត អីបើនិយាយពីចំណេះដឹងកម្រិតការអប់រំរបស់គាត់អ្នកខ្លះគាត់អត់មានកម្រិតការអប់រំទេអញ្ចឹងនៅពេលដែលគាត់លឺអីមកលឺគេថាវាច្រើនអាលឺគេថាហ្នឹងគាត់ជឿជាងអាយឺលឺយើងថាឧទាហរណ៍យើងត្រូវនិយាយផ្ដាល់គាត់អត់ជឿអាលឺគេថាមិនដឹងថាអ្នកណាគេថាហ្នឹងអាហ្នឹងគាត់ជឿអាហ្នឹងជាបញ្ហាអញ្ចឹងវីដេអូនេះគឺប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ